មានចំណេះដឹងមានចំណេះវិជ្ជាច្រើនយ៉ាងណាក៏ដោយក៏ប៉ុន្តែប្រសិនបើមនុស្សនោះមិនមានសិលទេមិនអាចយកចំណេះដឹងនឹងទៅប្រើប្រាស់ឲ្យខ្លាយជាមនុស្សល្អបានកើតជាប្រយោជន៍ដល់មនុស្សទូទៅទេយ៉ាងហោចណាស់ក៏ត្រឹមតែប្រយោជន៍ដល់ខ្លួនឯងត្រឹមតែមួយគណៈពេលតែប៉ុណ្្នឹងឯងណាមាន ចំណេះដឹងក៏ប៉ុន្តែខ្វះចរិយាធម៌ខ្វះសីលធម៌ក៏មិនល្អដែរណាក៏មិនកើតដែរអញ្ចឹងមនុស្សគេថាគេខ្លាចណាមនុស្សគេរកចំណេះដឹងគឺមានមនុស្សមានចំណេះដឹងគឺរកបានងាយក៏ប៉ុន្តែប្រសិនបើមានចំណេះដឹងហើយមានទាំងសីលធម៌ទៀតគឺក៏ពិបាករកដែរណាពិបាករកមនុស្សមាន សិលធម៌គឺស្រួលយកទៅធ្វើការទេតែមនុស្សមានចំណេះដឹងហើយណាបែរជាគ្មានសិលធម៌ណាគ្មានហេរិអត្តបៈមានមិនមានសេចក្តីខ្មាស់បាបមិនមានសេចក្តីខ្លាចបាបណាក៏មិនអាចយកទៅប្រើការនៅក្នុងសង្គមនឹងឲ្យបានគ្រប់គ្រាន់ដែរឲ្យបានល្អប្រសើរដែរស៊ូមនុស្សមានចំណេះដឹងល្មមៗតែមានសិលធម៌ខ្ពស់ ណាមានចំណេះដឹងល្មមៗតែមានសិលធម៌ខ្ពស់ហ្នឹងគឺមនុស្សហ្នឹងគេអាចយកទៅពុតលុតដំអីប្រើប្រាស់ប្រើការអីបានណាដឹកនាំនៅក្នុងស្ថាប័នអវ័យមួយអីជាដើមចឹងទៅគេអាចយកទៅហាត់ពុតលុតដំរៀនសូត្រណាជាដើមចឹងទៅធ្វើឲ្យមនុស្សហ្នឹងប្រកែធ្វើឲ្យមនុស្សហ្នឹងប្រសើរធ្វើឲ្យមនុស្សហ្នឹងល្អដឹកនាំស្ថាប័នហ្នឹងគឺថាមានការរីកចម្រើន ណាជួនណាភាពស្មោះត្រង់ត្រឹមតែលុយ100ដុល្លារ200ដុល្លារក៏ប៉ុន្តែប្រសិនបើយើងមិនស្មោះត្រង់បែរជាទៅខាតប្រយោជន៍ដល់ធំធេងទៅវិញណែអាហ្នឹងគឺភាពស្មោះត្រង់ហ្នឹងសំខាន់ណាស់ធ្វើអីក៏ដោយណាគេបើក្រុមហ៊ុនធំធំអីណានីមួយហ្នឹងក៏គេរកបុគ្គលិកដែលមានភាពស្មោះត្រង់ដែលយកចិត្តទុកដាក់នឹងការងារមានចំណេះដឹងហើយមានភាពស្មោះត្រង់ហើយមានការព្យាយាមទៅរក មានការព្យាយាមធ្វើឲ្យកន្លែងហ្នឹងគឺថារីកចម្រើនហ្នឹងគឺតកតងទៅនឹងណាបច្ចុប្បន្នភាពហ្នឹងឯងក៏ប៉ុន្តែសិលគឺថាជាវងរបស់ព្រះអរិយបុគ្គលទាំងឡាយណាស៊ូស្លាប់ខ្លួនក៏ប៉ុន្តែមិនលះបង់សិលទេណាអញ្ចឹងបានថាសិលហ្នឹងគឺថាបែងចែកទៅទៀតណាញាតិញោមណាសិលមានទីបំផុតនិងសិលគ្មានទីបំផុតណែណាសិលហ្នឹងគឺថាមានទីបំផុតនិងសិលគ្មានទីបំផុត ណែណាសិលហ្នឹងគឺថាមានទីបំផុតនិងសិលគ្មានទីបំផុតណាសិលមានទីបំផុតយ៉ាងម៉េចហើយសិលគ្មានទីបំផុតយ៉ាងម៉េចណាសិលមានទីបំផុតឧទាហរណ៍ថាណាប្រសិនបើយើងណាកាន់ទៅតឹងទៅអីទៅណាដូចជាថារក្សាអបោសុតសិលហ្នឹងថាបើរក្សាអបោសុតសិលថាទ្រាំរំដល់ពេលព្រឹកឡើងហ្នឹងថាឃ្លានអើយឃ្លានណែ ណ៎អញ្ចឹងអេមិនកើតទេអញ្ចឹងអត់បាយអញ្ចឹងអត់ហ៊ានទេអញ្ចឹងសុកចិត្តណាលះបង់ចោលសិនណាឲ្យតែបានទីឆ្អែតសិនញ៉ាំឆ្អែតសិនហូបឆ្អែតសិនណ៎ក៏ប៉ុន្តែសិលគ្មានទីបំផុតចង់និយាយថាគេហៅថាមានអធិដ្ឋានបារមីណាការតាំងចិត្តខ្ពស់ការតាំងចិត្តដ៏អស្ចារ្យអញ្ចឹងគេថាសុកចិត្តឲ្យឃ្លានចុះសុកចិត្តលះបង់ជីវិតដើម្បីចាប់យកនោះសិល นั่นคือชีวงพระอริยบุคคลทั้งหลายโดยอาบาสสมณะนั่นจ้ะน่ะรักษาอปาวสตสัลมาไปធ្វើការអស់កម្លាំងហត់ហេវហត់ផងអីផងហើយចំជាថ្ងៃអបោសុតហើយពីថ្ងៃអត់បានហូបអីទៅទៀតណ៎អញ្ចឹងប្រឹងរក្សាសិលនឹងរហូតទៅដល់ស្លាប់ខ្លួនណ៎រហូតដល់ស្លាប់ខ្លួនបន្ទាប់ពីស្លាប់ហើយទៅកើតទៅក្នុងឋានសួគ៌ក៏ប៉ុន្តែមនុស្សអត់មានបញ្ញាគិតថាអូមកវាអបិនឹងរក្សាសិលបានស្លាប់ ណែអញ្ចឹងណាគឺប្រទោសអញ្ចឹងទៀតអញ្ចឹងយើងកុំរក្សាសិលប្រយ័ត្នអត់បាយអត់អីហ្នឹងយ៉ាត់ស្លាប់ខ្លួនណាក៏ប៉ុន្តែមនុស្សអត់មានបញ្ញាទៅរមែងគិតអញ្ចឹងក៏ប៉ុន្តែវងរបស់ព្រះអរិយបុគ្គលទាំងឡាយគឺសុខចិត្តលះបង់ជីវិតគេហៅថាសិលគ្មានទីបំផុតទេណាណាយ៉ាងណាសុខចិត្តរក្សាសិលក៏ប៉ុន្តែឲ្យតែណានៅជីវិតរស់នៅអញ្ចឹងបានថាផ្លូវទៅឋានសួគ៌ទុទុផ្លូវទៅនរកវាច្រើន ឬក៏ថាឡើងឋានសួគ៌កើតជាមនុស្សនឹងកើតជាទេវតាហាក់ដូចជាស្នែងគោគោមិនគោមួយហ្នឹងមានស្នែងតែពីរទេញាតិញោមណាមានស្នែងតែពីរទេហើយមានរោមច្រើនអញ្ចឹងការប្រៀបធៀបមនុស្សដែលធ្លាក់នរកគឺហាក់ដូចជារោមគោមនុស្សដែលកើតឋានសួគ៌មនុស្សដែលកើតជាមនុស្ស
ហាក់ដូចជាស្នែងគោព្រោះថាអីព្រោះថាមនុស្សយើងមិនកាន់បានទាំងអស់គ្រប់គ្នាណាញាតិញោមយើងប្រមើលមើលមកកាន់តែសិលប្រាំមួយហ្នឹងតើនរណាខ្លះដែលអាចកាន់ជាប់ណាព្រោះថាមនុស្សហ្នឹងវានៅចង់មានវាទៅចង់បានសពគ្រប់បែបប្រការទាំងអស់មនុស្សយើងទាំងអស់គ្នាហ្នឹងណាអញ្ចឹងបានថាមិនងាយទេលះបង់នៅវត្តដាក់នេះ ແລະបងនៅវត្តដាក់នេះបានអញ្ចឹងបានថាប្រសងមួយចំនួន ណាឃើញកំហុសតិចតួចគិតថារិះគុណអីចឹងណារិះគុណដើម្បីស្ថាបនាມັນជាថ្មីទេក៏ប៉ុន្តែប្រសិនបើរិះគុណដើម្បីណាជន់ពលិចបង្អាប់បង្អោនអានឹងជារឿងមួយទៀតណាយើងមើលយើងកាន់សិលប្រាំមិនបានទាំងអស់ផងអញ្ចឹងបានថាសិលមានទីបំផុតនិងសិលគ្មានទីបំផុតណាអញ្ចឹងសប្បុរសដែលថិតនៅក្នុងប្រយោជន៍ទាំង 3 យ៉ាងគឺទី 2 ហ្នឹងគឺថាសម្បរាយកថាប្រយោជន៍ប្រយោជន៍ នៅក្នុងបរៈលោកគឺរមែងរក្សាសិលឲ្យបានល្អឲ្យបានខ្ជាប់ខ្ជួនណាដោយវងព្រះអរិយបុគ្គលទាំងឡាយផ្សេងៗជាដើមអញ្ចឹងទៅញាតិញោមណាសុកចិត្តណាលះបង់ជីវិតដើម្បីសិលណាឬក៏ថារក្សាសិលឲ្យមួយខណៈពេលមួយម៉ោងមួយវិនាទីអាហ្នឹងក៏សិលរបស់យើងដែរណាអានិសង្សសិលដូចញាតិញោមពុទ្ធបរិស័ទបានជ្រាបបានដឹងហើយណាសុកសីលេនសុកតង្យន្តិសិលរមែងទៅកើតក្នុងឋានសួគ៌ ណាសៃលេនពុកសម្បទាសិលរមែងបាននៅអីញាតិញោមណាសិលរមែងបាននៅទ្របសម្បត្តិសៃលេននៅពូតឹងយន្តិសិលហ្នឹងគឺថារមែងបានទៅកាន់ព្រះនិព្វានក៏ព្រោះសិលណាហេតុអីបានបាត់អញ្ចឹងឆ្ងល់ទៀតហេតុអីបានខន្ធថារក្សាសិលសុំមិនបានទ្របបានគាត់ណាអត់សម្លាប់គេអត់លួចគេអត់ប្លន់គេណាអត់លួចគេដាំពូជអត់លួចគេកុងវងទ្របសម្បត្តិហ្នឹងអានិសង្សហ្នឹងគឺថារមែងបាននៅទ្រប បើសិនតែយើងដាំពូជលួចគេកេងគេប្រវាញ់គេកើតជាតិណានាទៅមានលោកភៈច្រើនកើតជាប្រែតញាតិញោមប្រែតហ្នឹងកន្លែងភូមិអត់បាយអាបាយភូមិហ្នឹងញាតិញោមតែបើសិនតែយើងរក្សាសិលឲ្យល្អណាមិនលួចគេអីកេងប្រវាញ់កັບកេងគេជាដើមនេះចឹងទៅក៏រមែងបានកើតជាតិណានារមែងបាននៅទ្របណែបានទៅឋានសួគ៌ រក្សាសិលសិលប្រាំយកគុណបរតនៈត្រៃជាទីពឹងទីរលឹកពុទ្ធទាំងស្រណាំងកឆាមិធម្មទាំងស្រណាំងកឆាមិណាសង្ឃទាំងស្រណាំងកឆាមិខ្ញុំប្រកាសណាយកពុទ្ធពធម៌ប្រសងជាទីពឹងទីរលឹកហើយរក្សាសិលប្រាំណារក្សាសិលប្រាំមិនផឹកមិនលួចអីមិនអីទាំងអស់ហ្នឹងគឺថាមិនសម្លាប់មិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសក្នុងកាមមិននិយាយភូតផលកុហកមិនទឹកមិនផឹកទឹកសង្វឹងធ្វើឲ្យខ្លួនយើងបរិសុទ្ធទាំងអស់ហ្នឹង ក៏រមែងទៅកើតនៅក្នុងឋានសួគ៌ដោយអំណាចនៃសិលដែរដោយអំណាចយើងដែលស្អាតដោយកាយវាចាចិត្តរបស់យើងហ្នឹងក៏រមែងទៅកើតនៅក្នុងឋានសួគ៌ហើយយើងបច្ចុប្បន្នភាពហ្នឹងជីវិតយើងមានប្រមាណខ្លីណាញាតិញោមកុំគិតថាវែងអ្នកខ្លះទៅក៏ស្លាប់ពីក្មេងក៏មានអ្នកខ្លះទៅណារហូតដល់ចាស់ស្លាប់ក៏មានក៏ប៉ុន្តែជីវិតវែងខ្លីក៏យ៉ាងណាក៏ដោយ ឲ្យតែថិតនៅក្នុងសេចក្តីល្អឈ្មោះថាជីវិតរស់នៅប្រសើរវែងក៏ដោយវែងដោយអំពើអាក្រក់គ្រប់បែបយ៉ាងមិនឈ្មោះថារស់នៅប្រសើរទេញាតិញោមហ្នឹងគឺក្នុងពធរហ្នឹងគឺថាបានសម្ដែងអញ្ចឹងហ្នឹងតកតងទៅនឹងណាសីលសម្បទាណាបរិបូរទៅដោយសិលឬក៏ថាបរិបូរទៅដោយសិលគឺថាពេញទៅដោយសិលណាគឺថាចាកៈសម្បទាមានការវលះបង ប្រកាសអីសពគ្រប់បែបប្រការទ្របសម្បត្តិហ្នឹងគឺថាលះបង់ឲ្យទៅជាទៀនគណាឲ្យទៅជាទៀនដោយលោកគ្រូប្អូនហ្នឹងគឺនឹងប្រសងមានសិលពេលខ្លះញោមអត់មានណាប្រសងសិក្សាធម៌វិន័យខ្ជាប់ខ្ជួនណាពេលខ្លះញោមអត់មានណាអញ្ចឹងបានថាការដែលរក្សាសិលឲ្យខ្ជាប់ខ្ជួននេះ ណាມັນប្រកាសថាលោកសង្ឃនឹងគឺថាមានទ្របសម្បត្តិទេណាក៏ប៉ុន្តែគេនិយាយថាណាសៃលេនសុខតង្យន្តិសៃលេនភោគសម្បត្តិទ្របនឹងគឺអាចនិយាយថាទ្របមានវិញ្ញាណទ្របអត់វិញ្ញាណវជាក៏ថាក៏ជាទ្របមួយដែរ
ແມ່ນថាទ្របទ្របសម្បត្តិហ្នឹងមិនមែនសំដៅដល់ថាលុយកៈមាសប្រាក់អីទេណាណាធនៈហ្នឹងណាវិជាធនៈហ្នឹងទ្របគឺវិជានឹងផងដែរណាសីលៈធនៈទ្របគឺសិលណាបញ្ញាធនៈហ្នឹងទ្របគឺចំណេះដឹងណាប្រសងខំសិក្សារៀនសូត្រគឺទ្របរបស់ប្រសងហ្នឹងស្អីញាតិញោមទ្របរបស់ប្រសងហ្នឹងគឺសិលគឺសមាធិគឺបញ្ញាគឺចំណេះវិជាទេ ណ៎នឹងគឺទ្របរបស់ព្រះសង្ឃហើយណ៎ដែលយើងអាចឆ្លងទៅក្នុងណ៎បរលោកបានបើសិនតែយើងអត់មានបញ្ញាណ៎អត់មានសិលអត់មានសមាធិអត់មានបញ្ញាទាំងនឹងទេមិនអាចទៅបរលោកបានទេអញ្ចឹងទ្របព្រះសង្ឃគឺគ្មានអ្វីក្រៅអំពីទ្របគឺសិលទ្របគឺបញ្ញានឹងទេណ៎ទ្របគឺបញ្ញានឹងគឺថាប្រឹងសិក្សារៀនសូត្រមានបដិបត្តិណ៎មានបរិយ័តការទន្ទិញរៀនសូត្រដូចចាំបន្ទាប់មកបដិបត្តិ ណាបដិបត្តិហ្នឹងគឺថាការអនុវត្តប្រាក់ទិសការអនុវត្តតាមរយៈសូត្រការអនុវត្តតាមរយៈអង្គុយចម្រើនភាវនាអង្គុយសមាធិគង់សមាធិមេដិតេសិនហ្នឹងគឺប្រឹងប្រែងណាស់ជាជំនឿឃើញហ្នឹងគឺបដិបត្តិតែបន្ទាប់មកទៀតបានបដិវេទបដិវេទគឺការចាក់ធ្លុះទៅតាមកម្រិតនៃការយល់ដឹងទៅតាមកម្រិតឧបនិស្ស័យរបស់មនុស្ស ណារបស់យើងឧទាហរណ៍ថាកម្រិតលោកប្អូនប្រមាណចឹងទៅណាអាចចាក់ធ្លុះអាចមានបញ្ញាចាប់យកពធធម៌នឹងប្រមាណឲ្យប្រមាណគឺប្រប៉ុណ្ណឹងហើយណាទ្របគឺបញ្ញានឹងឯងបញ្ញាយល់ដឹងឃើញខុសឃើញត្រូវទ្របគឺបញ្ញាបញ្ញាធនៈទ្របគឺបញ្ញានឹងគឺចង់មានន័យថាការដែលយើងប្រឹងប្រែងព្យាយាមសិក្សារៀនសូត្របាននៅចំណេះដឹងបាននៅវិជ្ជាបាននៅបញ្ញាតែបានមនុស្សមានគេហៅថាណដ្ឋិបញ្ញា សម្មាអភិយាគ្មានពន្លឺអវ័យស្មើនឹងពន្លឺនៃបញ្ញាទេការរកឃើញពូលម៉ែតហ្នឹងប្រសិនអត់មានចំណេះដឹងធ្វើម៉េចរកបានញាតិញោមណាគាត់គាត់ទៅពិសោធន៍រោមពូលម៉ែតឬថាប្រមាណពាន់ដងរំខើញពូលម៉ែតទេលោកស្អីទៅណាលោកហ្វីលីបញាតិញោមណាហ្វីលីបហ្នឹងពូលបាក់ហ្វីលីបហ្នឹងអញ្ចឹងសម្អាហ្នឹងគឺថាបញ្ញាឋានៈលោកីណាលោកយៈបញ្ញាហ្នឹងបញ្ញាឋានៈ រកឃើញរបស់របរប្រើប្រាស់ហ្នឹងគាត់ថាជាបញ្ញាជាទ្របមួយដែរប្រសិនបើយើងអត់មានចំណេះដឹងអត់មានបញ្ញាទៅធ្វើការណាគេឲ្យទៅធ្វើ ទសេកមួយអត់ចេះផងណាមិនដឹងហើយខនអាចច្រៀងការ៉ាអូខេមើអីណាអូនអីប្អូនស្រឡាញ់បងមើអសមិនដាច់ទៅធ្វើការមិនបានម្តងអត់មានការងារសួរថាមានលុយមកពីណាញោមមែនទេមានទ្របមកពីណាណាបញ្ញាធនៈហ្នឹងទ្របគឺបញ្ញាហ្នឹង នឹងគឺសំដៅដល់ថាការរក្សាសិលរមែងមានបញ្ញាការរក្សាសិលបានធ្វើឲ្យយើងបរិសុទ្ធទៅបានធ្វើឲ្យខ្លួនយើងបរិសុទ្ធគេហៅថាបើសិនតែយើងនិយាយទៅសិលសមាធិបញ្ញាឃើញទេញោមដល់ពេលមានសិលហើយជាគ្រឹះណាជាគ្រឹះរឹងមាំមានសិលសិនបន្ទាប់មានសិលបរិសុទ្ធហើយបានធ្វើសមាធិទៅបានធ្វើឲ្យចិត្តយើងនឹង ហើយយើងថ្មីតូអញសម្រាប់គេម្សិលមិញអញលួចគេអញប្លន់គេអង្គុយសមាធិអង្គុយសមាធិនឹងហ៎អត់ទេអង្គុយអង្គុយថាអញទៅលួចទ្របអនុសិនវៃអត់កើតទេអង្គុយសមាធិនឹងហ៎ចង់មានថាយើងអត់មានសិលដល់អត់មានសិលអង្គុយសមាធិទៅវាអត់នឹងនៅក្នុងសមាធិនឹងអត់នឹងសមាធិទៅបាននៅបញ្ញាមកពីណាបានអញ្ចឹងបានថាបញ្ញាជាទ្របបញ្ញាធនៈហ្នឹងវាអត់មានបញ្ញាអត់មានបញ្ញាជាទ្របអត់បានសម្រេចប្រយោជន៍ឲ្យលិញ ណែឃើញញាតិញោមបានថាអ្នកខ្លះមានឲ្យទៀនដែររហូតដល់ថាបរិច្ចាគចង់ឲ្យអ្នកដតីហ្នឹងបានហូបបានឆ្អែតបានសុខឃើញគេអាណិតទេចង់ឲ្យគេហ្នឹងគឺថាបានឆ្អែតបានសុខអាហ្នឹងហៅថាបរិច្ចាអលះណាឧទាហរណ៍ថាយើងឲ្យបាយមកកញ្ចប់អ្នកសុំទៀនឃើញគេពិបាកក្រីក្រវេទនាអញ្ចឹងណាយើងចង់បានអីពីអ្នកសុំទៀនអត់ទេយើងចង់ឲ្យគាត់ហ្នឹងគឺថាបានហូបឆ្អែតឃើញអាណិតគាត់មានមេត្តាចិត្ត ណាមេត្តាเนี่ยគឺឃើញអញ្ចឹងអាណិតហ្មងមានមេត្តាព្រួចណាឃើញណាមេត្តានឹងកើតឡើងកើតឡើងគឺព្រហ្មវិហារធម៌នឹងគឺថាមេត្តាព្រហ្មវិហារនឹងកើតឡើងចង់ឲ្យអ្នកដទៃនឹងគឺថាបានឆ្អែតបានសុខដោយយើងផងណាយើងអាណិតណាប្រសិនបើយើងមិនមានមេត្តាចិត្តមិនមានការឲ្យទានទេមិនមានសទ្ធាទេ អត់ញាតិញោមអត់កើតហើយអានេះមានដៃមានជើងព្រមចេះរស់ស៊ីរស់អីដែរកុំថាអុយពួកហ្នឹងរហូតទៅដល់ថាមិច្ឆាទិដ្ឋិកុំឲ្យអ្នកសុំទានកុំឲ្យអ្នកក្រីក្រនាំមកយើងក្រតាមវិញវាមិនដែលញាតិញោម
cái ao tiền nó cứ tha miền đã miền bàn lơ đám được một tay mai chẳng bàn đi chùm ran một phần nắng về khá đây xa chùm nuôi bị kê khá đây tớ men bàn rộc xì luôn anh chẳng o hay nào một tay chẳng bàn kê bạc cao thấy ông ca sẽ biếng à ha bị phô lô là ông ca bên đây chỉ cam bị phô lô ca ăn được group pon ấy sập group bay bạc cá đâm bay chui một tay ấy ở clean một tay để cây cro ông ca giờ hạ bị chia chia cái chui khi nia cả các bạn có hôm cam bị chia cái chui khi nia pel tất chấm non pel tất là người sập group bay bạc cá nó giang mạch anh nó cứ tiên nhiệt nhôm là mình nuôi dưỡng pel khá mình ai cho ru nâu tại anh câu ấy là na tha anh ru hầm mạch dương ru hầm mạch cô mền chân tầng ở đây mền đấy nhôm nó cứ vì trâu bưng phải kia từ vinh từ màu nâng rì rọt tha bị bàn bạc cờ là bàn từ tu cả các bạn có hôm ông ca cả các bạn có hôm mấy chân tàu chui tì lịch lùng tật chấm nôn này sập rồi bài bạc cá nó ngay có anh nó một phần được không tiền đấy là tiền đấy nhiệt nhộm còn là tha ca bay trái tiền tiền là ba là mây tiền là ba là mây tiền là ba là mặt ba là mây là khá là bong tâm để trộm sầm bát miệt prai tê là khá là bong là hỗ trợ đo à vẽ nhiều vẽ tôi nhiều vẽ thông là bong cả liên đây ôi mà đai mui chân đâu sọc chân vẽ nó côn khá nhiều nhiều anh nó cứ tha tiền là tiền là ba là mặt ba là mấy rồi cứ tha tiền ôp ba ba là mấy cả là bong ở vẽ nhiều vẽ na mui ôi thì chỉ tiền coi nhé là bong cả liên mui chân ta ôi mà đai đầm bay ban ôi mà đai ru tiền nè côn khá là bong đâu bầm bắn nắng cái gì nhiều coi nhé bong pro hay gì đam chân ta rồi cái thằng này khá là bong chỉ vứt đầm bấy là đầm bấy đồ yộc nó cà trạc đang đầm bấy đồ yộc nó po thì nhiên này dân tấu cứ miên tại vùng rồi bó press mà xàm bột chỉ đầm đi tì là dân tầng ngọt khnì đang mài là bong chỉ vứt đấy cũng rõ na miên đấy vì mình ót đấy nhiệt nhung là bong chỉ vứt đầm bấy ở bột đầm bấy mà đai ấy chỉ đầm dân tấu là lẽ bong chỉ po tái press mà xàm bột ọt là bong nhầm phú hết nhầm là bong chỉ vật tu tấu là bong đầm bay mà nô lô tặng ông chẳng ban bọn ông tra đằng láng đầm bay ấy cái lô cắt hạ trả để già bọn tra đằng láng đầm bay sát lô tặng ông đầm bay nó bạn này xài là nhiệt tắt hạ trả để già đầm bay nhiệt được bao bọn ông put thét hạ trả để già đầm bay bọn ông luôn anh toàn lắm cứ sầm rách nộp đèn tiền bọn ông nơi này là ca chặt chữ sạp nó cứ tham biên trả để già bay được bao bảy mươi sáu put nằng còn miền chẳng đài chẳng cha kẹ nắng cứ oi rồi bỏ từ kia hay mình đồng tháp ban ở vinh thì là trong oi kia ban sóc trong oi kia ban chầm ran trong oi kia ban hộp trong oi kia ban chạy đôi dương đai